រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់អំពីវឌ្ឍនភាពនៃគម្រោងកសាងហេដ្ឋារចនាសម្ព័ន្ធធំចំនួន12ដែលបាននឹងកំពុងដំណើរការនិងត្រៀមដំណើរការនៅក្នុងប្រទេសកម្ពុជារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអាយដាមស៊ុនចន្ទថុលបានបង្ហាញរបាយការណ៍បូកសរុបបច្ចុប្បន្នភាពគម្រោងហេដ្ឋារចនាសម្ព័ន្ធធំចំនួន12គម្រោងនៅកម្ពុជាដែលបាននឹងកំពុងសាងសង់និងត្រៀមដំណើរការសាងសង់នៅក្នុងប្រទេសកម្ពុជាគម្រោងហេដ្ឋារចនាសម្ព័ន្ធធំដែលនឹងរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាទាំងអស់នោះរួមមានទី1បញ្ចប់ការចរចាជាមួយនឹងក្រុមហ៊ុនម៉ៅការសាងសង់រួចហើយលើគម្រោងស្ពានក្រចេះកំពង់ធំក្រុងនឹងបើកការដ្ឋានសាងសង់នៅចុងឆ្នាំនេះទី2ចុះកិច្ចសន្យាសាងសង់រួចហើយលើគម្រោងការលើកកម្ពស់ផ្លូវជាតិលេខ41ផ្លូវជាតិលេខ31និងផ្លូវជាតិលេខ33ដែលបច្ចុប្បន្ននេះកំពុងតែរងចាំការបើកការដ្ឋានសាងសង់ក្នុងពេលឆាប់ៗនេះទី3គឺក្រសួងបាននឹងកំពុងសិក្សាផ្លូវក្របខ័ណ្ឌក្រុងទី4ជាបន្តទៀតទី4ក្រសួងបានឯកភាពបញ្ចប់ការសិក្សារួចហើយលើគម្រោងផ្លូវតភ្ជាប់ពីខេត្តកំពង់ឆ្នាំងទៅខេត្តកំពង់ធំទី5ក្រុមការងារបានបញ្ចប់ការសិក្សាជាស្ថាពរហើយលើគម្រោងផ្លូវតភ្ជាប់ពីខេត្តបាត់ដំបងទៅកាន់ខេត្តសៀមរាបប្រវែងប្រមាណជា72គីឡូម៉ែត្រទី6គម្រោងសាងសង់ផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុគឺសម្រេចបានប្រមាណជា 65% ដែលក្រុងបញ្ចប់ការសាងសង់នៅក្នុងអំឡុងខែកញ្ញាឆ្នាំ2022ខាងមុខទី7ក្រសួងកំពុងសិក្សាគម្រោងសាងសង់ផ្លូវលបឿនលឿនភ្នំពេញក្រុងបាវិតព្រំដែនកម្ពុជាវៀតណាមដោយលើគោលការណ៍កសាងប្រតិបត្តិផ្ទេរ BOT ទី8ក្រុមការងារបានបញ្ចប់គម្រោងសាងសង់ផ្លូវចំនួន34ខ្សែនៅក្នុងក្រុងព្រះសីហនុទី9គម្រោងផ្លូវចំនួន38ខ្សែក្នុងក្រុងសៀមរាបគឺសម្រេចបានប្រមាណជា 70% ដែលក្រុងនឹងបញ្ចប់នៅចុងឆ្នាំ2021នេះទី10ក្រសួងកំពុងតែរៀបចំយុទ្ធសាស្ត្រអភិវឌ្ឍផ្លូវដែកនៅកម្ពុជាហើយក្រុងនឹងដាក់ជូនប្រមុខរាជរដ្ឋាភិបាលឯកភាពក្នុងពេលឆាប់ៗខាងមុខនេះទី11គម្រោងពង្រីកកំពង់ផែក្រុងព្រះសីហនុដើរទៅមុខដោយរលូនដែលអាចអនុញ្ញាតឲ្យនាវាចំនួន 93% នៅតំបន់អាស៊ីប៉ាស៊ីហ្វិកអាចចូលចតបាននិងទី12ក្រសួងគ្រងនឹងពង្រីកសមត្ថភាពកំពង់ផែមួយចំនួនរួមមានកំពង់ផែខេត្តកំពតកំពង់ផែស្វយ័តក្រុងព្រះសីហនុនិងកំពង់ផែទន្លេផ្សេងទៀតដើម្បីឆ្លើយតបទៅនឹងតម្រូវការកើនឡើងនៃការដឹកជញ្ជូនតាមផ្លូវទឹកបាទនេះគឺជាផែនការសកម្មភាពដែលក្រសួងកំពុងតែសម្រេចក៏ដូចជាគោលដៅក្នុងការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជាហើយរយៈពេលខាងមុខនេះយើងនឹងទទួលបាននូវសមិទ្ធផលថ្មីជាច្រើនទៀតដែលបម្រើដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក៏ដូចជាបម្រើដល់វិស័យសេដ្ឋកិច្ចពាណិជ្ជកម្មរបស់ប្រទេសកម្ពុជាយើងផងដែរ